បាទជំរាបសួរបងប្អូនដែលចូលមកកាន់ channel របស់ខ្ញុំថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបដោះblock នៅក្នុងលេខទូរស័ព្ទដែលយើង block ច្រឡំដៃ block ឬក៏យើងបាន block រួចរាល់បាទblock ហ្នឹងខាងគេ call មកយើងអត់កើតទេពេល call មកចេះតែជាប់រវល់ឬក៏លោតដាច់យកហ្មងទៅទឺតដាច់បាត់អាហ្នឹងក៏នេះដែរជាប់ block ដែរហើយយើងចង់ដឹងថាយើងមាន block ឬអត់ឬក៏មានខាងគេនោះមិត្តភ័ក្តិឬក៏ក្រុមគ្រួសារយើងប្រាប់យើងថាយើងទេមកយើងមកចេះតែជាប់រវល់អញ្ចឹងមានន័យថាយើង block ឯងរបៀបឆែកមើលហើយរបៀបដោះខ្ញុំនឹងប្រាប់តាមក្រោយឥឡូវយើងចូលមកកាន់នេះកន្លែង call នេះបងប្អូននេះចូលមកកន្លែងហ្នឹងបាទហើយយើងបើសិនជាយើងដឹងថាកតុយលេខទូរស័ព្ទមួយណាដែលយើងបាន block ជាប់ឬក៏យើងច្រឡំដៃ block ខាងគេប្រាប់មកយើងថាយើងទេមកយើងមកអត់ចូលឬក៏រវល់ហើយអាហ្នឹងយើងចុចលើលេខហ្នឹងមកនឹងឃើញ block ហើយឥឡូវឧទាហរណ៍លេខនេះមួយខ្ញុំបានជាប់ block របស់គេខ្ញុំ block គេចោលនេះលេខនេះបាទសុំទោសសុំចូលម្ដងទៀតបាទនេះលេខក្រហមហ្នឹងចុចជាប់លើវាមកបន្ទាប់មកចុចលើ more នេះបាទនេះបងប្អូនវាលោតថា unblock មានន័យថាលេខទូរស័ព្ទហ្នឹងជាប់ block ហើយអញ្ចឹងយើងចង់ដោះ block ចុច unblock ហ្នឹងមកបាទខ្ញុំសាក់unblock ឲ្យមើលមួយបាទចុច OK មកដល់ពេលយើងចង់ដឹងថាវាដាច់ឬនៅចុចលើវាជាប់ទៀតមកហើយចុចលេខ more នេះទៀតបាទនេះបងប្អូនបើសិនជាវាអត់ជាប់ block វាលោតអញ្ចឹង add to block list មានន័យថាអត់ជាប់ទេយើងមើលតែលេខផ្សេងមកទៀតមកឃើញអត់បងប្អូន add to block list បើសិនជាយើងចង់ block វាចុចលើ block add block ហ្នឹងមក block ជាប់ហើយវិធីមួយទៀតយើងថាបើសិនជាជាប់ block ចង់ដឹងថាជាប់ប្រមាណឬយើងមិនបាច់មើលម្ដងមួយយើងចូលលេខត្រេ3នេះខ្ជិលមើលម្ដងមួយចុចលើវាមកបាទមើលកន្លែង block គេ call នេះបងប្អូនបាទនេះ block call ឡងបាទបងប្អូននេះលេខដែលជាប់ block នៅក្នុងរបស់យើងនឹង SIM យើងហ្នឹង SIM 1 SIM 2យើងអាចរើសមើលឃើញហ្នឹងវាជាប់នៅកន្លែងណាកន្លែងណីអញ្ចឹងណាបងប្អូនបាទជាប់ block អូខេ SIM 2អត់មានទេបាទអានេះ SIM 2ជាប់ block ដែរ block ទាំងពីរបាទ block number បើសិនជាកន្លែងនេះយើង add block ចូលនេះ add មកបាទលេខទូរស័ព្ទដែលយើងចង់ block យើងដាក់ចូលភ្លេចប៉ុន្តែកន្លែងនេះវាជ្រៅបន្តិចដែរបើយើងចង់ unblock នៅក្នុងហ្នឹងចុចលើលេខហ្នឹងមកបើយើងចង់ unblock លេខហ្នឹងយើងចុចលើ edit នេះមកបាទ select វាមកណា delete ទៅបាត់ហើយបាត់ block ហើយបងប្អូនបាទអរគុណបងប្អូនជួបគ្នាវីដេអូក្រោយជម្រាបលា I got nightmares in my head, I fear that the thoughts build up until I can't hear, that my mind fills up into a creature, and it haunts me somewhere much deeper. Anxiety, filling up every space, no privacy, and silently, it could build and build until you finally see, whoa, it's taking over, damn no closure, moving closer. No exposure, I just wanna be a loner. Some can't stay sober, looking over all their shoulders, like moving boulders just to get out of the home. It sucks, I've had enough, I don't wanna feel the stuck under the rug, all my problems that I shove. I got nightmares in my head, I fear that the thoughts build up until I can't hear, that my mind fills up into a creature, and it haunts me somewhere much deeper.